PHL-03 គឺជាប្រព័ន្ធបាញ់រ៉ុកកែតដែលមានឥទ្ធិពលបំផុតដែលបានផលិតដោយប្រទេសចិននិងដោយក្រុមហ៊ុន Noriko. PHL-03 នេះវាត្រូវបានកែទម្រង់ចេញពី BM-30 Smurge ដែលជាអាវុធផលិតដោយអតីតសហភាពសូវៀត. PHL-03 វាត្រូវបានដាក់ឲ្យបម្រើការនៅក្នុងជួរកងទ័ពរំដោះប្រជាជនចិននៅក្នុងឆ្នាំ 2004-2005. បច្ចុប្បន្នវាគឺជាប្រព័ន្ធរ៉ុកកែតដ៏មានឥទ្ធិពលបំផុតមួយនៅក្នុងពិភពលោកដែលគេទទួលស្គាល់ថាជា AR-2 ឬ Tyson 3 ផងដែរ. តួនាទីសំខាន់នៃប្រព័ន្ធបាញ់រ៉ុកកែតនេះគឺដើម្បីបំផ្លាញគោលដៅយុទ្ធសាស្ត្រពីចម្ងាយដូចជាអាកាសយានដ្ឋានទីបញ្ជាការលេណដ្ឋានប្រយុទ្ធលេណដ្ឋានបញ្ជាការទំនាក់ទំនងទីបញ្ជាការការពារអាកាសនិងកន្លែងប្រមូលផ្ដុំកងទ័ពជាដើម. លក្ខណៈពិសេសរបស់PHL-03នេះគឺវារក្សាកំណត់រចនាសម្ព័ន្ធដើមរបស់រុស្ស៊ីជាមួយនឹងបំពង់បាញ់ចំនួន12កណ្ដុង ហើយគ្រាប់រ៉ុកកែតមានទំហំ 300 មីលីម៉ែត្រ ទម្ងន់គ្រាប់ 800 គីឡូក្រាម និងក្បាលគ្រាប់ទម្ងន់ 280 គីឡូក្រាម. វាបាញ់បានចម្ងាយអតិបរមា ពី 70 គីឡូ ទៅ 130 គីឡូម៉ែត្រ ដែលវាអាស្រ័យ ទៅតាមប្រភេទក្បាលគ្រាប់នីមួយៗ. គ្រាប់របស់វាមាន 3 ប្រភេទ. ក្បាលគ្រាប់របស់វាអាចបំពាក់ជាមួយនឹង High Explosive Fragment Caisson, បំពាក់ជាមួយនឹងគ្រាប់ដែកខ្យល់ និង គ្រាប់ដែកចង្កោមផងដែរ. ក្បាលគ្រាប់ដែលបំពាក់ជាមួយនឹងគ្រាប់ដែកចង្កោម វាអាចផ្ទុកគ្រាប់ដែកប្រឆាំងនឹងរុករកដែលកំណត់គោលដៅដោយខ្លួនឯងបានផងដែរ. ទំហំកំទេចដែលមានសក្តានុពល គ្របដណ្ដប់លើផ្ទៃដីរហូតដល់ 67 ហិកតា. វាប្រើប្រាស់រយៈពេលត្រឹមតែ 30 វិនាទីតែប៉ុណ្ណោះ ក្នុងការបាញ់ ហើយវាបានប្រើប្រាស់រយៈពេលក្នុងការបញ្ចូលគ្រាប់ត្រឹម 30 នាទី. វាមានទម្ងន់ 43 តោន មានប្រវែង 12 ម៉ែត្រ ទទឹង 3 ម៉ែត្រ និងកម្ពស់ 3 ម៉ែត្រ. យានបាញ់រ៉ុកកែតនេះវាប្រើប្រាស់ម៉ាស៊ីនមស៊ូតដែលមានកម្លាំង 540 ល្បឿនអតិបរមា 60 គីឡូម៉ែត្រ ក្នុង 1 ម៉ោង ហើយវាអាចរត់បាននៅក្នុងចម្ងាយ 650 គីឡូម៉ែត្រ. ទោះបីជា PHL-03 នេះវាគឺជាការកំណែរបស់ប្រទេសចិនពី BM-30 Smurge របស់រុស្ស៊ីក៏ដោយ ក៏ប៉ុន្តែវាហាក់ដូចជាថាចិនបានវាយដាច់រុស្ស៊ីក្នុងនៃគ្រាប់រ៉ុកកែតដោយសារគ្រាប់ រ៉ុកកែតរបស់ PHL-03 នេះវាអាចបាញ់បានចម្ងាយជាង BM-30 Smurge របស់អតីតសហភាពសូវៀតដែលបច្ចុប្បន្នជាប្រទេសរុស្ស៊ី. ក្រុមហ៊ុនផលិតបានអះអាងថាគ្រាប់រ៉ុកកែត 300 មីលីម៉ែត្រ របស់ប្រទេសចិនប្រើមិនត្រូវគ្នាជាមួយនឹងគ្រាប់រ៉ុកកែត BM-30 Smurge របស់រុស្ស៊ីនោះទេដោយសារគ្រាប់រ៉ុកកែតទាំងនេះប្រាប់ម៉ូទ័រនិងសមាសធាតុផ្សេងគ្នា. ប្រព័ន្ធបាញ់រ៉ុកកែតនេះមានប្រព័ន្ធគ្រប់គ្រងភ្លើងគ្រប់គ្រងប្រព័ន្ធបញ្ជាបាញ់ដោយប្រព័ន្ធឌីជីថល. PHL-03 ដំណើរប្រតិបត្តិការដោយយោធិនចំនួន 4 នាក់. PHL-03 គឺបានបំពាក់ដោយផ្អែកលើកងពិសេស Wasan WF-2400 ជាមួយនឹងការកំណត់រចនាសម្ព័ន្ធកង 8. យានជំនិះយោធានេះមានការចល័តបានយ៉ាងល្អហើយវាអាចធ្វើដំណើរក្រៅផ្លូវបាន. វាត្រូវបានបំពាក់ដោយប្រព័ន្ធសម្ពាធកង់កណ្ដាល ដែលអាចត្រូវបានកែសម្រួលនៅពេលធ្វើចលនា. ប្រព័ន្ធនេះធ្វើឲ្យប្រសើរឡើងនៅការចល័តលើផ្លូវពិបាកដូចជាផ្លូវខ្សាច់ផ្លូវភក់និងផ្លូវព្រិលជាដើម.